ម្ដងនៅក្នុងខែ1កម្រិតវាសនាយ៉ាងណាល្អឬអាក្រក់ឬមជ្ឈមយ៉ាងណាចាំសម្រាប់ដូចតទៅឆ្នាំថោះទី4នឹងឆ្នាំទី4ឆ្នាំថោះនៅក្នុងខែ1ខែមករា2026នឹងល្អប្រសើរគិតគូរអ្វីអ្វីដែលបាត់បង់ទៅនឹងអាចបានមកវិញឬមួយក៏មានការចលួសទាស់ទែងពីមុនមកគឺមានគេជួយឈឺឆ្អាលឬមួយក៏ពីចេញមកពីសំណាក់មនុស្សផ្ទុយភេទមកអតិថិជនចូលមកជារឿយៗមកវិញនៅក្នុងខែ1នឹងសម្រាប់ឆ្នាំថោះឆ្នាំទី4នឹងលេខសំណាងរបស់អ្នកឆ្នាំថោះគឺលេខ987លេខសំណាងគឺ987ខមមិនឲ្យ share share 3ដងចេញឲ្យបានចង្រៃទៅតាម share សូមខមមិនឲ្យបានលៀបពិតប្រាកដ100%ចូលមកដល់ដៃនៅក្នុងខែ1យើងនឹងឲ្យពណ៌នាំសំណាងគឺពណ៌ផ្កាឈូកពណ៌នាំសំណាងគឺពណ៌ផ្កាឈូកសំណាងល្អណាឆ្នាំថោះនៅក្នុងខែ1ឆ្នាំ2026នឹងហេណាបាទសូមជម្រាបសួរសម្ដេចទ្រង់ឯកឧត្តមអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីថ្នាក់ទាំងអស់ខ្ញុំបកណាចង់បង្ហាញពីក្បួនគ្រូចិនសែរបស់ខ្ញុំកណាគឺនៅក្នុងកាសជោតែប៉ុណ្ណេះទេអញ្ចឹងក្នុងកាសជោប៉ុណ្ណេះនឹងអាចមើលកំណត់វាសនារបស់អ្នកនាងកញ្ញាមិនឲ្យខុសបំណងឡើយឲ្យតែប្រាប់ឈ្មោះឲ្យត្រូវឲ្យតែប្រាប់ខែឲ្យត្រូវឆ្នាំឲ្យត្រូវមិនបាច់ខែទេមានតែឈ្មោះហើយនឹងឆ្នាំខ្ញុំក៏អាចមើលអស់លោកលោកស្រីបានដែរមើលខុសមិនយកប្រាក់ក្នុងតែមួយអ្នក10ដុល្លារនោះទេអញ្ចឹងរបស់ខ្ញុំកាលណានេះមិនថាលំដាប់ជាន់ថ្នាក់ណាទេមិនថាសម្បត្តិមហាសេដ្ឋីណាទេឲ្យតែឈ្មោះត្រូវគឺខ្ញុំកណាមើលជូនបានទាំងអស់មិនឲ្យតោះចិត្តនោះទេប៉ុន្តែក្នុងនស33តួខ្ញុំមើលមិនត្រូវតែនស4តួតែប៉ុណ្ណឹងទេក្រៅពីនឹងខ្ញុំធានាជូន100%ខ្ញុំជាគ្រូចិនសែនេះជាក្បួនជីវិតនេះជាក្បួនចិនសែរបស់ខ្ញុំអញ្ចឹងខ្ញុំបកណាមើលអ្នកទាំងអស់គ្នាមិនថាលំដាប់ជាន់ថ្នាក់ណាទេគឺទាំងអស់ចង់សាកសាកបានក្នុងម្នាក់10ដុល្លារទីប្រាក់អញ្ចឹងចង់សាកទេចង់ជីវិតជោគជ័យគឺសូមខលមកណាបើចង់ជីវិតជ្រះថ្លានៅក្នុងខែណាដែលយើងបើកហាងបានឆ្នាំណាដែលយើងយួនឡើងឆ្នាំណាដែលយើងគួររកស៊ីឆ្នាំណាដែលយើងមិនគួររកស៊ីអញ្ចឹងសូមអាចទំនាក់ទំនងមកខ្ញុំនឹងទទួលដោយសោមនស្សរីករាយសូមអរគុណនិងសូមជម្រាបលា។